สมกระดมนังจุ่มเรียบซัวตรงอดอมอหลสไลนิงกิญแย่พร้อมเตียงอนาคตเชียบมากระโดดจีสั้นเส้นแตงอักนีพองแดงจากนักร้องเพลงนี้ปีสกอบเจลัยพีพีอายุหนึ่งบางไฮจุนลกเนี่ยในสัชนาจุนนุนปีรุกพองแดงจ้าสมจุ่มเรียบซัวออนสักสบายจีเต้สบายพองแดงจ้าเจตบงสมมาออนนายน้องครูนตะการมันบรรยูไว้กระโดดจีสั้นเส้นพองแดงจุ่มเรียบสู้นิ่งช่อมชูเสียงสวรรค์รถเจนิสต์ในสกอวิเชียร์ไลฟ์นำเป็นอันตรายเจียนหายกัดพีพีไออยู่รถไงนี่ได้นิ่งช่อมคือเจนิสต์ชนะติบุ้นได้สักซ่าในมุกจุ่มเนียงซอซ่าอังเล่หายตีลมน้ำปัจจุบันบอลนิ่งช่อมสับง่ายคือสุดทันในตีกรองนำเป็นจุ่มเรียบสู้ช่อมบาดช่วงรถปุ๊บที่สะสมบุ้งเจนิสต์ในสกอวิเชียร์ไลฟ์นำเป็นอันตรายเจียนปัจจุบันช่อมเจนิสต์ชนะติบไบสุดทันในกรองจุ่มเนียงซอซ่าอังเล่หายลมน้ำทันปัจจุบันคือในวิธีนิ่งนำเป็นดานช่างอ้นจริงๆแล้วเราเนิ่มลงไปในตายมาด้าโดยก็มาไปต่างมาได้ใครนะแดงนั่งเนิ่มลงไปยังไงนั่งเนิ่มลงไปยังไงลงไปได้เพียร์เนาะแจ๋เอาคนยังมองมีสำนัวสะสมตะดาบอ้นพองแดงเจนบงบงส้มสะสมตะดาบอ้นหนึ่งปีรุ่งท่าตาหายดอกไม้บานจีบอ้นสำหรับจัดหมกเรียนในสกอบเจลัยพีพีอายุสมัยนิ่งช่องตัวโดยซาแต่นิ่งช่องเชื่อเรื่องหมกเรียนในสกอบเจลัยพนมเปญอันตรายเจลพีพีอายุนี่คือกระตาตีมวยจมบ้องคือดอยซาเมนกาจมรวนปีบองปรองนิ่งช่อมดอยซาแต่บองปรองหรือบองนิ่งช่อมกวาดคือจีอาไตตันดิสัตนาสกอบจีไลนุ่มเป็นอันตรายเชียบนิตัวแต่มาดองดิฉันดอยซาแต่กวาดเมื่อเคยปีก้นสมบัติหรือบองสลาก็ดูจีซาสตราจ้าก็ดูจีกาบองหัดบองเรียนเติบกวาดจมรวนเลิกตะจัดไอ้นิ่งช่อมหมกโจเรียนในตีนี่ไฮจมน้อยตีปีสำคัญนู้คือดอยซาแต่สลาบานพอดองในการวิธีจีช้างแต่อาทเวอร์ไอ้ดิสัตก็ดูจีนิ่งช่อมตัวไอ้เมียนออกกาในขนมกาปุ่มริกในจุดแดงดังโครนไอ้ก็ดูจีอาพิวัตโครนไอ้ตัวแต่มาดองจ้าออกก่อนจ้าป้าประจีมันโตพวกยังวิ่งก่อนมันข้อหน้าหน้าปีมันระบบยังได้ไอ้จมในวิธีนี่คือยมบาลเมื่อเคยในสักดาดอกโพดอกบอสตะกรูเนี่ยรู้ได้ลูกเมียนบ๊อบปิดเซาพวกยังเมียนจมเงินจะประกอบทำใบบองฮัทบองเรียนในดอกยิ่งสุดยิ่งปัจจุบันการตามบอกดังนะออนคือจีจ้าไปกับจนได้ประลองจวบดับเปียเนาะดับเปียในขนมการปฏิยัยได้ปุ่ยยังจำปีคือดับเปียในขนมการปฏิบัติจมรงอยู่กับจนอาเซียนปีปอนลำปรำปีบ่ให้ฮัทไอกระตาไว้คลาดได้จมรงเลิกตักจับโอนอนดับเปียได้ประลองในขนมการปฏิยัยนี้บาบองจมพวกยังตัวกระตาได้ผัวยังมีจมตักจับในขนมการดับเปียนี่คือปีหลุดรูเนี่ยรูตัวแหลมดองអ្នកគ្រូរបស់ខ្ញុំបានជំរុញទឹកចិត្តខ្ញុំឲ្យប្រឡូកក្នុងឆាកអន្តរជាតិជាក់ស្ដែងគឺ Exchange Program នេះតាមដងពីព្រោះកម្មវិធី Volunteer ផ្សេងៗទៀតក្នុងសាលាក៏មានដែរប៉ុន្តែគឺខ្ញុំចង់ Challenge ខ្លួនឯងចា៎អរណាស់ចុះសម្រាប់បងអូនស្រីវិញសម្រាប់ខ្ញុំកត្តាដែលជំរុញខ្ញុំដាក់ពាក្យចូលទៅក្នុងកម្មវិធីហ្នឹងគឺទី1ដូចមិត្តរបស់ខ្ញុំបាននិយាយអញ្ចឹងគឺដោយសារលោកគ្រូអត់គ្រូគឺមានអ្នកគ្រូម្នាក់របស់នាងខ្ញុំហ្នឹងគឺគាត់ជំរុញពីដំបូងឡើយគឺចិត្តខ្ញុំអត់ចង់ដាក់ឯងដោយសារខ្ញុំខ្លាចខ្ញុំអត់ដឹងថាខ្ញុំទៅដល់ហ្នឹងខ្ញុំមិនបរិយាកាសថ្មីមិត្តមនុស្សថ្មីដែលយើងមកជួបមកពីប្រទេសផ្សេងផ្សេងហ្នឹងយើងត្រូវនិយាយមួយគេរបៀបមិនអីមិនយើងអាចសម្របខ្លួនបានអត់អញ្ចឹងទៅខ្ញុំអត់ហ៊ានទេប៉ុន្តែក្រោយមកគឺគាត់បង្ខំឲ្យខ្ញុំដាក់ហ្មងពេលដែលខ្ញុំដាក់ទៅគឺខ្ញុំមើលឃើញច្រើនអ្វីដែលខ្ញុំទទួលបានមកវិញហ្នឹងគឺវាលើសពីអាភាពភ័យខ្លាចរបស់ខ្ញុំហើយភាពភ័យខ្លាចហ្នឹងក៏វារលាយបាត់តាមនឹងដែរចា៎ឥឡូវមុននឹងយើងសួរសំណួរតើយើងបានផលប្រយោជន៍អីខ្លះពីកម្មវិធីហ្នឹងចុះបងសុំសួរពីការលំបាករបស់បងប្អូនទាំងពីរវិញថាតើយើងជួបឧបសគ្គអីខ្លះពេលដែលយើងដូចថានៅក្នុងចំណោមដែលយើងកំពុងតែប្រឡប់ពួតប្រជែងហ្នឹងចា៎សម្រាប់នាងខ្ញុំផ្ទាល់ផលលំបាករបស់នាងខ្ញុំមុនពេលដែលដាក់ពាក្យទៅបោះជំរំយុវជនអាស៊ាន2017នោះគឺវាអត់ស្ទើរពិបាកប៉ុន្មានទេប៉ុន្តែអ្វីដែលសំខាន់គឺយើងត្រូវត្រៀមខ្លួនទឹកចិត្តយើងធ្វើឲ្យ ready កុំឲ្យយើងភ័យខ្លាចពេលដែលទៅជួបគេនឹងហើយមួយទៀតអ្វីដែលយើងត្រូវត្រៀមនោះគឺចា៎កម្លាំងចិត្តចា៎ក៏មានមិត្តភ័ក្ដិណាដែលគេធ្លាប់ថាឲ្យឬក៏យ៉ាងម៉េចដែរអូនទីទៅអត់អ្នកថាឲ្យតែងតែមានទេប៉ុន្តែអ្នកដែលថាឲ្យម្នាក់ពីរហ្នឹងយើងអត់យកមកដាក់ក្នុងចិត្តទេទូទៅគឺមានតែអ្នកដែលគេជំរុញលើកទឹកចិត្តយើងគេថាដាក់ទៅភ័យប៉ុណ្ណឹងអត់អីទេពេលដែលយើងធ្លាប់ទៅយើងមានបទពិសោធន៍អញ្ចឹងលើកក្រោយវាល្អសម្រាប់យើងយើងអត់ភ័យទៀតទេចាអរគុណចាសម្រាប់បងប្អូនចំពោះខ្ញុំវិញឧបសគ្គគឺតែងតែមានហើយនៅក្នុងការប្រកួតប្រជែងនេះហើយឧបសគ្គដ៏ចម្បងនោះគឺខ្ញុំត្រូវតែអភិវឌ្ឍខ្លួនឯងជាមុនសិនហើយគឺជាពិសេសគឺការប្រាប់ប្រាស់ភាសាអង់គ្លេសតែម្ដងហើយឧបសគ្គទី2នោះគឺយើងត្រូវយល់ដឹងពីវប្បធម៌ខ្លួនឯងពីព្រោះយើងទៅតំណាងនៅប្រទេសជាតិរបស់ខ្លួនឯង
ហើយក៏ជាតំណាងសកលវិទ្យាល័យភ្នំពេញអន្តរជាតិដែរដូច្នេះខ្ញុំត្រូវយល់ដឹងត្រូវសិក្សាបន្ថែមនៅពេលកិច្ចសម្ភារគេនឹងអាចសាកសួរពីបញ្ហានេះចា៎ដូច្នេះជាឧបសគ្គរបស់ខ្ញុំទាំងអស់នេះគឺវាមាននៅ team work របស់ខ្លួនឯងតែម្ដងហើយក៏ដូចជាការ communication គ្នាទៅវិញទៅមកផងដែរចា៎ចាប់បីដែលអូនបានឃើញពីរយភររបស់គេតើអូនយល់យ៉ាងណាដែរពីរយភររបស់ខ្មែរយើងក៏ដូចជាសាលាបង្រៀនរបស់យើងនិងសាលាបង្រៀនរបស់គេផងដែរសម្រាប់ខ្ញុំតើគឺវាអត់សូវមានភាពខុសគ្នាហ្មងឯងរវាងសាលាគេនិងសាលាយើងដោយសារតើអ្វីដែលយើងគិតមួយគឺយើងអាចសម្របខ្លួនទៅក្នុងបរិបទសាលាគេបានអត់ដោយសារតែពេលដែលយើងទៅគឺកន្លែងថ្មីអីថ្មីអញ្ចឹងទៅធ្វើឲ្យយើងពេលខ្លះមានអារម្មណ៍ថាវាអត់ស្រួលដូចកន្លែងដែលយើងនៅរាល់ថ្ងៃហ្នឹងឯងអញ្ចឹងគឺយើងត្រូវតចេះសម្របខ្លួននៅក្នុងហ្នឹងហើយអ្វីដែលសំខាន់គឺមើលទៅសាស្ត្រាចារ្យគេក៏ដូចជាសាស្ត្រាចារ្យយើងគឺមានលក្ខណៈស្រដៀងគ្នាចំពោះខ្ញុំវិញក៏មិនខុសណាស់ណាពីមិត្តរបស់ខ្ញុំគឺសកលវិទ្យាល័យគេនិងសកលវិទ្យាល័យ PPIU គឺមានគុណភាពស្តង់ដារដូចគ្នាហើយសាស្ត្រាចារ្យក៏មានបទពិសោធន៍ខ្ពស់សម្រាប់ការបង្រៀនដល់សិស្សានុសិស្សហើយចំណាយតែបណ្ណាល័យវិញក៏មាននៅសៀវភៅសិក្សាជាច្រើនដើម្បីឲ្យសិស្សនិស្សិតដើម្បីសិក្សាស្រាវជ្រាវហើយនៅមានកម្មវិធីជាច្រើនទៀតក៏ដូចនៅទៅនឹងសកលវិទ្យាល័យ PPIU ផងដែរចាអរគុណឃើញថាខ្វះក្បាយមែនតើជាមួយនឹងសិស្សនិស្សិតឆ្នាំនៅក្នុងសាកលវិទ្យាល័យ PPIU ផ្ដើមមកចូលរៀននៅក្នុងសាលា PPIU ក៏ដូចជាបានចេញទៅដល់ដំណើរកំសាន្តទស្សនកិច្ចផ្សេងៗថាតើអូនទទួលបានអត្ថប្រយោជន៍អ្វីខ្លះពីសាលា PPIU ផងដែរចាចំពោះនាងខ្ញុំអ្វីអត្ថប្រយោជន៍ដែលនាងខ្ញុំទទួលបានមកពីការចូលរួមកម្មវិធីនោះគឺដែលពិសេសចម្បងនោះគឺការធ្វើការងារជាក្រុមដែលពេលដែលយើងទៅនោះគឺមាននិស្សិតទៅពីសាកលវិទ្យាល័យភ្នំពេញអន្តរជាតិយើងនឹងគឺចំនួន5រូបប៉ុន្តែពេលដែលទៅនឹងគឺគេមានកម្មវិធីសកម្មភាពជាច្រើនដែលធ្វើត្រូវឲ្យនិស្សិតនឹងធ្វើរួមគ្នាប៉ុន្តែពេលដែលទៅនិស្សិតខ្មែរអាចធ្វើជាមួយនិស្សិតខ្មែរបានទេគឺគេធ្វើការបំបីទៅជាក្រុមដែលក្នុងមួយក្រុមនោះគឺតែងតែមាននិស្សិតមួយរូបមកពីប្រទេសនៅក្នុងអាស៊ានហើយថែមទាំងអាស៊ានបូក3ទៀតផងដែលក្នុងនោះរួមមានប្រទេសចិនកូរ៉េឡាវវៀតណាមជាដើមចំពោះខ្ញុំវិញគឺក្នុងកម្មវិធីរបស់ជំរំនេះគឺវាផ្ដល់អត្ថប្រយោជន៍ខ្ញុំដូចជាការ challenge ខ្លួនឯងគឺការកម្ចាត់នូវភាពភ័យខ្លាចភាពដែលមិនហ៊ានទៅជួបនឹងការអាស្រ័យតាក់ទងអ្នកដទៃរួមពេលទៅដល់នៅក្នុងកម្មវិធីនោះគឺយើងប្រើអាស្រ័យតាក់ទងគ្នាដោយភាសាអង់គ្លេសដោយភាសាអង់គ្លេសគឺជាភាសាអន្តរជាតិហើយងាយស្រួលក្នុងការប្រើអាស្រ័យតាក់ទងគ្នាជាមួយនឹងជាសាស្ត្រដទៃទៀតនៅក្នុងប្រទេសអាស៊ាននេះឯងហើយចំណុចទី2នោះគឺការស្វែងយកនៅគំនិតថ្មីថ្មីពីជំនឿជាតិសាសនៅក្នុងអាស៊ាននេះឯងគឺការស្វែងយកនៅគំនិតថ្មីថ្មីគឺបានផ្ដល់អត្ថប្រយោជន៍ខ្ញុំដូចcritical thinking របស់ខ្ញុំហើយមិនតែប៉ុណ្ណោះជាក់ស្ដែងនោះគឺវប្បធម៌គឺមានសារៈសំខាន់ណាស់សម្រាប់ប្រជាពលរដ្ឋនីមួយៗដើម្បីតំណាងទេសនីមួយៗពេលដែលយើងស្វែងយកពីវប្បធម៌របស់គេយើងយល់ដឹងពីលក្ខសុជីវធម៌សិលធម៌ពីប្រទេសនីមួយៗដូច្នេះយើងនឹងអាចជៀសវាងបាននៅនឹងការបង្កើតឲ្យមាន conflict គ្នាទៅវិញទៅមកបងខ្ញុំសូមបកស្រាយជាមួយមួយទៀតអ្វីដែលទទួលបានមកមួយទៀតហ្នឹងគឺយើងមាន confidence ខ្លួនឯងដែលសារទៅទៅដូចដែលខ្ញុំនិយាយមុនហ្នឹងអញ្ចឹងគឺយើងធ្វើការងារជាក្រុមជាមួយនឹងមនុស្សដែលយើងអត់ស្គាល់អញ្ចឹងគឺពេលហ្នឹងពេលដែលរយៈពេល10ថ្ងៃហ្នឹងគឺពួកខ្ញុំត្រូវមានចិត្តមួយគឺថាឲ្យក្លាហានឲ្យហ៊ានបញ្ចេញមតិព្រោះអីពេលដែលទៅហ្នឹងគឺគេត្រូវឲ្យ team work គេត្រូវយើងធ្វើអីមួយដើម្បីឲ្យយើងឈ្នះគេនៅក្នុងនោះប្រកួតប្រជែងគ្នាទៀតដល់ពេលអញ្ចឹងទៅគឺធ្វើបើសិនជាយើងមានកំណត់ល្អគឺយើងបញ្ចេញទៅគេទទួលយកទទួលបំអត់ទទួលអត់ទទួលអញ្ចឹងទៅគឺវាបំបត្តិអភិភ័យខ្លាចព្រោះអីពីមុនមកសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំអត់ដែរសូវហ៊ានបញ្ចេញមតិអីព្រោះអីពេលដែលបញ្ចេញទៅខ្លាចមានអារម្មណ៍ថាតិចខុសចោះទៅអញ្ចឹងសូមបំបត្តិមិនបញ្ចេញតែក្រោយមកពេលដែលឆ្លងកាត់កម្មវិធីហ្នឹងគឺត្រូវខ្ញុំខ្លាហានច្រើននៅក្នុងការបញ្ចេញមតិបងជាក់ស្ដែងក្នុងកម្មវិធីហ្នឹងមាន activity មួយនោះគឺយុវជនអាស៊ាននេះគឺបានជួបសម្ភាសជាមួយទៅនឹងរដ្ឋមន្ត្រីនៃក្រសួងយុវជននិងរដ្ឋមន្ត្រីក្រសួងការបរទេសនៃប្រទេសជាណាចក្រថៃផងដែរហើយរដ្ឋមន្ត្រីលោកទាំងពីរក៏បានសំណាក់សំណាលជាមួយក្រុមយុវជនអាស៊ាននេះទៀតផងដូច្នេះវាពិតជាធ្វើឲ្យបង្កើននៅការអភិវឌ្ឍការមាន confidence របស់ខ្លួននេះតែម្ដងចាសចុងក្រោយតើអូនមានពាក្យពេចន៍អ្វីផ្ដាំផ្ញើទៅដល់សិស្សានុសិស្សឬក៏ដូចជាសិស្សប្អូនជំនាន់ក្រោយផងដែរសម្រាប់នាងខ្ញុំផ្ទាល់គឺនាងខ្ញុំអរគុណនៅសាកលវិទ្យាល័យភ្នំពេញអន្តរជាតិដែលបានផ្ដល់នូវឱកាស
ដល់ល្អនេះមកដល់រូបនាងខ្ញុំទាំងពីរនាក់ហើយអ្វីដែលខ្ញុំចង់ផ្ដាំផ្ញើចុងក្រោយនោះគឺនាងខ្ញុំសូមឲ្យបងប្អូនមិត្តនិស្សិតទាំងអស់គឺខំសិក្សាចាប់ពីពេលនេះតទៅដោយសារតែឱកាសគឺតែងតែមានមួយហើយមួយទៀតមួយហើយមួយទៀតអញ្ចឹងនាងខ្ញុំចង់ឲ្យខំប្រឹងប្រែងទាំងអស់គ្នាដោយសារតែការខំប្រឹងប្រែងនេះគឺអាចនាំយើងទៅផ្លូវមួយដែលជោគជ័យនៅថ្ងៃអនាគតហើយចំណុចមួយផ្សេងទៀតគឺមិនត្រឹមតែសិស្សដែលសិក្សានៅទីនេះទេដែលមានឱកាសនិស្សិតឬក៏សិស្សដែលទើបតែជាប់ទី12ឬក៏មិនទាន់បានចូលមកសិក្សានៅទីនេះក៏អាចមានឱកាសចាប់យកនៅឱកាសកម្មវិធីផ្លាស់ប្ដូរទៅប្រទេសក្រៅផងដែរដោយពួកគាត់គឺអាចចូលមកសិក្សានៅទីនេះហើយនឹងចាប់យកនៅឱកាសនេះទាំងអស់គ្នាចាជាចុងក្រោយអរគុណណាស់ដល់បងប្អូនប្រុសបងស្រីទាំងពីរអ្នកដែលជានិស្សិតស្នើផងដែរដែលគាត់បានចែករំលែកនូវបទពិសោធន៍ដែលគាត់តាំងពីមិនធ្លាប់បានចូលរៀននៅក្នុងសាលា PPIU ក៏ដូចជាបានចូលរៀនហើយជួបឧបសគ្គអ្វីខ្លះឆ្លងកាត់ឧបសគ្គអ្វីខ្លះទទួលបានផលប្រយោជន៍អ្វីខ្លះហើយអ្វីដែលសំខាន់នោះបើសិនជាអស់លោកស្រីនិងកញ្ញាចង់ឲ្យបុត្រីបុត្រធីតារបស់លោកអ្នកចាក្លាយទៅជាបុគ្គលគំរូនៅក្នុងសង្គមសូមគំ pleix ចាននាំបុត្រីបុត្រធីតារបស់លោកអ្នកមកសិក្សានៅក្នុងសាកលវិទ្យាល័យ PPIU ផងដែរចាអរគុណជាចុងក្រោយចាលោកខ្ញុំទាំង3អ្នកក៏សូមអរគុណសូមជម្រាបលា PPIU ផ្ដល់នូវទំនុកចិត្តដ៏ល្អសម្រាប់អ្នក